ូនគេទៅអស់រយៈពេល3ថ្ងៃយកត្រឡប់មកវិញត្រូវប្រជាពលរដ្ឋប្តឹងឲ្យសមត្ថកិច្ចចាប់ខ្លួនប្រជាពលរដ្ឋយ៉ាងហោចណាស់ជាង500នាក់កាលពីវេលាម៉ោងប្រមាណ 6:30 នាទីល្ងាចថ្ងៃទី22កក្កដាម្សិលមិញបានលើគ្នាឡោមព័ទ្ធប៉ុស្តិ៍រដ្ឋបាលខុមចានៃស្រុកព្រៃកប្បាសគណៈសមត្ថកិច្ចបានឃាត់ខ្លួនបរិសុទ្ធម្នាក់ដែលសង្ស័យថាបានលួចកូនអ្នកភូមិយកទៅបាត់ប្រមាណជាង3ថ្ងៃទើបដឹកតាមមកតោយកមកទម្លាក់នៅក្នុងភូមិនោះវិញសាក់សៃបាននិយាយថាក្មេងស្រីឈ្មោះមេងលីហុងអាយុ5ឆ្នាំរស់នៅក្នុងភូមិតុងកែឃុំស្នោស្រុកព្រៃកប្បាសខេត្តតកែវត្រូវបានជនសង្ស័យចាប់ខ្លួនយកទៅបាត់កាលពីវេលាម៉ោង 2:30 នាទីរសៀលថ្ងៃទី19កក្កដាឆ្នាំ2015ហើយទៅតែកាលពីល្ងាចម្សិលមិញក៏ស្រាប់តែឃើញបុរសជាជនសង្ស័យដឹកក្មេងស្រីនោះយកមកទម្លាក់នៅក្បែរវត្តចាស្ថិតក្នុងភូមិអំពិលឃុំចាភ្លាមៗអ្នកភូមិឃើញក៏ប្តឹងសមត្ថកិច្ចឲ្យចាប់ខ្លួនតែម្ដងលោកចំឈឿនអធិការស្រុកព្រៃកប្បាសបានឲ្យដឹងថាជនសង្ស័យឈ្មោះគ្រឿនអិនភេទប្រុសអាយុ55ឆ្នាំជាអតីតទាហានមានទីលំនៅភូមិជែកឃុំក្រាំងយើស្រុកស្អាងខេត្តកណ្ដាលជាមនុស្សដែលមានសតិមិនសូវគ្រប់តែកតិនតនឹងករណីនេះផ្អែកតាមសម្ដីរបស់ភរិយាជនសង្ស័យតាមទូរស័ព្ទថាប្តីរបស់គាត់បានឃើញក្មេងស្រីរូបនោះដើរតាមផ្លូវហើយក៏ឲ្យឡើងជាម៉ូតូដប់មកផ្ទះគាត់ពេលមកដល់ផ្ទះក៏បានតែងសម្បៀបបំពាក់ឲ្យមួយកំភ្លេឲ្យក្មេងស្រីនោះហើយបានឲ្យប្តីគាត់ដឹកយកទៅប្រគល់ឲ្យឪពុកម្ដាយនាងវិញប៉ុន្តែដោយសារម៉ូតូខូចនិងភ្លៀងធ្លាក់ទៅបានជាមានការយឺតយ៉ាវក្នុងការដឹកក្មេងស្រីត្រឡប់មកវិញយ៉ាងណាក៏ដោយរហូតមកដល់ពេលនេះជនសង្ស័យមិនទាន់បានផ្ដល់ចម្លើយនៅឡើយទេហើយដែលអាចយកជាការបាននៅឡើយហើយសមត្ថកិច្ចបានកសាងសំណុំរឿងនិងក្រុមបញ្ជូនទៅកាន់ស្នងការនគរបាលខេត្តតាកែវដើម្បីຈັດការបន្តតាមនីតិវិធី